안녕하세요, 여러분. 다음 글의 요청 사항으로 맞지 않은 것을 무엇입니까? តើអ្វីដែលមិនត្រឹមត្រូវដូចនឹងចំណុចស្នើសុំរបស់អត្ថបទខាងក្រោម 요청 ស្នើសុំ 직원들이 회의를 한 후에 회사에 몇 가지 요청을 했습니다. ក្រោយពេលប្រជុំបុគ្គលិកទាំងអស់រួចមក យើងបានស្នើសុំចំណុចមួយចំនួន 안전설비와 작업장 환경에 대한 개선 បាទ 개선 កែលម្អឬក៏ធ្វើឲ្យប្រសើរឡើងបាទអញ្ចឹងធ្វើឲ្យប្រសើរឡើងអំពីបាទសុវត្ថិភាពសម្ភារៈប្រើប្រាស់និងបរិយាកាសកន្លែងការងារ 그리고 여성 전용 휴게실이 있었으면 좋겠다는 바람을 전달했습니다. ហើយគេក៏បានស្នើសុំឬក៏គេក៏បានបញ្ជូនសំណើហ្នឹងហើយសង្ឃឹមថាប្រសិនបើមានបន្ទប់សម្រាកសម្រាប់ស្ត្រីហ្នឹងទៀតគឺកាន់តែល្អណាបាទអញ្ចឹងយើងមើល 1번 여성들만의 공간이 필요해요. បាទអញ្ចឹងសម្រាប់ស្ត្រី 공간 បាទទីធ្លាឬក៏ទីកន្លែងទីកន្លែងទំនេរហ្នឹងបាទអញ្ចឹងមានថាគឺកន្លែងសម្រាកហ្នឹងឯងណាបាទទីធ្លាហ្នឹងអញ្ចឹងគឺត្រូវការបាទអញ្ចឹងត្រូវការទីធ្លាសម្រាប់តែស្ត្រីទេបាទអញ្ចឹងគឺត្រឹមត្រឹមត្រូវណា 환풍이 잘 되게 해주세요. បាទអញ្ចឹងសូមជួយធ្វើឲ្យកាន់តែប្រសើរនៅបរិយាកាសបាទអញ្ចឹងគឺត្រឹមត្រូវ 환풍 បាទបរិយាកាសឬក៏បរិស្ថាននឹងឯង 환경 នឹងឯងណា 3번 보호 장비를 보강해 주세요. បាទសូមជួយពិនិត្យឬក៏ពង្រឹងបាទឧបករណ៍ការពារ 보호 ការពារ 장비 ឧបករណ៍ណាបាទអញ្ចឹងគឺត្រូវណា 안전설비. 4번 월급을 올려주세요. បាទសូមជួយដំឡើងប្រាក់ខែបាទអញ្ចឹងចំណុចដែលមិនបាននិយាយគឺលេខ4គេអត់បានស្នើសុំអំពីការដំឡើងប្រាក់ខែទេចំណុចដែលត្រឹមត្រូវណា